បាទសូមមកគោរពនាងជ្រាបសួរតដល់ពុកមាយបងប្អូនដែលនិយមតាមដានទស្សនានៅបាទគឺ Channel បា EP Learning បាជាទីមេត្រីសូមបាជួយចុចប៊ូតុង Subscribe បើក៏ដូចជាជួយចុចប៊ូតុង Like និង Share ដើម្បីទៅទូបាននៃបាអត្បតបាថ្មីថ្មីបាជារៀងរាល់ថ្ងៃ បាទសម្រាប់បងថ្ងៃនេះផងដែរបើខ្ញុំបាទក៏សូមមើលធ្វើការបើជ្រាបជូននៅគឺអត្បတ်1ដែលមានចំណងជើងថាតកំណប់លៀបផុសឡើងនៅចុងឆ្នាំ2024នេះពិតឬទេចំពោះស្ដាច់ឆ្នាំរងស្ដាច់ឆ្នាំរកាស្ដាច់ឆ្នាំវកឬជាស្ដាច់ឆ្នាំកុលបាទ យើងឃើញយល់ថាបើបើយងទៅតាមបាកាគុនគូទុតិយដែលធ្វើការបោកស្រាយដោយលោកគ្រូគឺខាវលីខិនគាត់បានធ្វើការព្យាករគុនគូស្វ័យរបឆ្នាំដែលមានលៀបសំណាំងនីយ៉ចុងឆ្នាំ2024បាទរូមៀនខែបាគឺបាសៃហាក៏ជិះខែធ្នូក៏ជិះខែមួយចំនួនទៀត ដែលនឹងទៅទៅបាននៅកំណប់ទ្របបាទតើនឹងអាចកើតមានប៉ិតឬទេបាទអញ្ចឹងសុំចំពួរបាទជើងលេខនេះលោកគ្រូនឹងធ្វើការបកស្រ াই នៅបាទគឺក្រុមសាទាំងស្រុងនៅផលទាំងស្រុងដែលលោកអ្នកអាចជឿទុកចិត្តបាន100% បាទ compleite ណាធ្វើការ share ចែកចម្លែកគ្រូចាបាទធ្វើការបាទ comment បួងសួងគ្រូចាធ្វើការទៅតាមការណែនាំរបស់លោកគ្រូខ្លះខ្លះដើម្បីឲ្យជើងលេខកាន់តែឈុតកាន់តែពិសេសសម្រាប់ឆ្នាំទាំងបួននេះបាទអញ្ចឹងបាទខ្ញុំបាទក៏សូមធ្វើការបកស្រាយបាទនៅ បាទក្រុមសារទាំងស្រងចៃជូនដល់អស់លោកអ្នកបានទស្សនាដូចតតើបាទយើងឃើញថាត َت ិនជាមួយនឹងបាទគឺកំណប់លៀបបាទនឹងបាទផុសឡើងនៅបាទចុងឆ្នាំបាទគឺ2024នេះបាទគឺពិតប្រកបមែនបាទ អញ្ចឹងចម្ពោះឱកាសបាទទៅទៅបានបាទកំណប់លៀបដែលនឹងទុះឡើងនោះគឺកើតមានចម្ពោះតែឆ្នាំបាទចំនួន4ដែលលោកគ្រូបានឲ្យរหัสសនាមថាគឺជាស្ដាច់ឆ្នាំតែម្ដងដើម្បីត្រូវបានព្យាករនឹងបាទគឺទំលាយគឺនៅរយៈគឺចុងឆ្នាំ2024នេះរອບចាប់2បាទខែ6 តទៅរហូតដល់ខែ12នៃចុងឆ្នាំ2024ផងដែរបាទអញ្ចឹងចំពោះពេលវេលាច្បាស់លាស់បែបនេះហើយលោកអ្នកបាទនឹងទទួលបាននៅជោគជ័យអាស្រ័យទៅតាមការខិតខំប្រឹងប្រែងបាទនឹងទទួលបានលុយកាក់ក៏ការតម្ចរអាស្រ័យទៅតាមបាទលោកអ្នកបាទគឺស្រវេះស្រវ៉ាចាប់យកឱកាសដែលបាទលោកគ្រូបានធ្វើការបង្ហាញជូននេះបាទ ប្រធាននោះគឺស្ដេចឆ្នាំរងឆ្នាំរកាឆ្នាំវករួចជាឆ្នាំកលគឺជាស្ដេចឆ្នាំសំណាងនៅចុងឆ្នាំ2024នេះបាទអញ្ចឹងបាទខ្ញុំបាទក៏សូមធ្វើការស្រាយបញ្ជាក់លម្អិតទៅតាមឆ្នាំនីមួយៗដើម្បីបកស្រាយឲ្យលោកអ្នកអស់ចងល់ឲ្យលោកអ្នកអាចយល់ទុកចិត្តបានបាទចំពួរជើងលេខ សម្រាប់ឆ្នាំទី1ដែលគេឲ្យថាស្ដេចឆ្នាំទី1នោះគឺត្រូវជាមួយនឹងបាទគឺស្ដេចឆ្នាំរងបាទលោកអ្នកប្រកាសជាដឹងឲ្យថាឆ្នាំរងបាទគឺជាស្ដេចឆ្នាំបាទគឺមានតំណាងបាទគឺសັດដែលមានរិទ្ធិអំណាចឲ្យប្រជាជនចិនតែងតែប្របាទគឺសັດនេះដើម្បីជួយបណ្ដាញគ្រួ ហើយហៅនៅលៀបសម្ណាងបាទក៏ដូចជាទៅទទួលបាននៅពលជ័យជាច្រើនពីសម្ណាក់សັດបាទនេះក្រេកនេះផងដែរបាទអញ្ចឹងបើផ្អែកទៅតាមជើងលេខបើផ្អែកទៅតាមទំនាយបើផ្អែកទៅតាមពេលវេលាកំណត់ឃើញថានីចុងឆ្នាំ2024នេះតែម្ដងអ្នកដឹកកាលឆ្នាំរងនឹងមានផ្កាយសម្ណាងតាមជួយពេញគឺរយៈពេលចុងឆ្នាំនេះ អ្នកដែលបើវិនិយោគឬក៏ធ្វើចំនួនឃើញថារកផ្លូវបាទគឺត្រឹមត្រូវដើម្បីចាប់យកឱកាសរកលុយសម្រាប់ខ្លួនឯងបានហើយបាទពីស្អែវាសនាលែងដើរតាមផ្លូវដែលអ្នកបាទដតៃគូទៀតហើយប៉ុន្តែបានរកឃើញផ្លូវរបស់ខ្លួនដែលត្រឹមត្រូវច្បាស់លាស់ចុកជ័យ ហើយថែមទាំងមានបាទគឺឱកាសបាទខ្លាយទៅជាបាទម្ចាស់កំណប់ទ្រពម្ចាស់លៀបសំណាងម្ចាស់នៅជ័យលិភីបាទប្រចាំចុងឆ្នាំ2024ទៅទៀតបាទលោកគ្រូសូមបញ្ជាក់បន្តិចបាទយើងឃើញថាបាទគឺនីចុងបាទគឺឆ្នាំនេះផងដែរសັດនេះអាចនឹងមានបាទគឺលៀបសំណាងបាទតិចតួចកើតឡើង គឺมันយូរទេក្រោយពេលដែលតិចទួចហើយបាំងតែរយៈពេល1ខែទៀតបាទបន្ទាប់ពីកើតលៀបសំណាងតិចទួចនិងបង្កើតបាននៅជាលៀបសំណាងធំដែលមនុស្សម្នាក់ម្នាក់បាទដែលកើតក្នុងឆ្នាំបាទគឺស្ដាច់ឆ្នាំរងនេះมันនឹកសមដល់ទទួលបានចៃលិភីក្នុងការបើកយកលៀបសំណាងទទួលបានចៃលិភីក្នុងការប្រម៉ូលុយ នីយចុងបើឆ្នាំ2024បាទស្ដាច់ទី1គឺឆ្នាំរងបាទមានឱកាសច្រើនក្នុងការប្រមូលលុយប្រមូលលៀបសំណាងប្រមូលឱកាសការងារដោយឡែកអញ្ចឹងសម្រាប់អ្នកដែលកើតឆ្នាំរងកុំនៅអល់អែក្រោយខ្លាយទៅជាស្ដាច់ឆ្នាំទី1ហើយ សូមធ្វើការ comment ក៏ជិះធ្វើការបួងសួងឲ្យทราบជាមួយនឹងជើងលេខឲ្យทราบជាមួយនឹងឱកាសដែលលោកគ្រូបានធ្វើការបង្ហាញដោយសង្ខេបបែបខ្លីចែកជូនដល់លោកអ្នកបានដឹងអំពីជើងលេខផងដែរបាទលោកគ្រូសូមធ្វើការបន្តនៅស្ដាច់ឆ្នាំបន្ទាប់គឺឆ្នាំបារកាបាទចំពោះស្ដាច់ឆ្នាំរកា បើយើងក្រឡេកមកគឺមានតំណាងដោយបាទគឺសัตว์មួនបើតាមបទជំនាញនៃជើងលេខបានបាទធ្វើការបកស្រាយបាទគឺឃើញថាឆ្នាំរកាដែលជាមនុស្សគឺឧសាហើយក៏ជាមនុស្សដែលចង់ចេះចង់ដឹងបាទគឺខំប្រឹងប្រែងរៀនសូត្រហើយតែងតែចូលចិត្តស្វែងរកអ្វីដែលថ្មីថ្មីឬជាស្វែងរកនៅប័ណ្ណពិសោធន៍ថ្មីថ្មី បាទដែលជាមូលដ្ឋានដែលជាផ្លូវទៅរកបាកាបើកកំណប់បាទគឺនីយចុងឆ្នាំ2024នេះបាទសម្រាប់លោកអ្នកដែលកើតឆ្នាំរកាផងដែរបាទដោយនេះហើយអ្នកដែលកើតឆ្នាំរកាទៅធ្វើបានលទ្ធផលជាក់ស្ដែងអ្នកបាទគឺនឹងធ្វើបាននៅអ្វីៗដែលនៅជំនាញខ្លួន យោងទៅតាមទំនាយជើងលេខយោងទៅតាមការបកស្រាយសម្រាប់ឆ្នាំបារោការនេះនៅក្នុងពេលវេលាកំណត់គឺនៅចុងឆ្នាំ2024នេះតែម្ដងអាចទទួលបានឱកាសបាคลាយទៅជាមនុស្សគេហៅថាស្ដាច់ឆ្នាំរោការទៅទូបានបាការផ្លាស់ប្ដូរជីវិតឈានបាគឺជើងឡើងមួយកម្រិតថ្មីហើយមួយកម្រិតថ្មីបន្តទៅទៀត คล้ายទៅជាមហាសទ្ធីคล้ายទៅជាអ្នកមានមុខមាត់ឬក៏คล้ายទៅជាអ្នកដែលបាទคล้ายជាម្ចាស់ចៃលិភីបាទក៏ជាម្ចាស់ពីនរង្វាន់ណាមួយដែលនឹងកើតមាននៅក្នុងច ong ឆ្នាំនេះផងដែរបាទសមត្ថផលដល់អស្ចារ្យដែលឆ្នាំរកាបានកសាងដែលឆ្នាំរកាបានអនុវត្តកន្លងមកពិសេសនោះគឺសំនាងបាទគឺខ្លាំងមែនតែន បាទឃើញថាចូលដល់បាទគឺខែបាទគឺឧបភាបាទនាឆ្នាំ2024នេះតទៅបាទជីវិតរបស់លោកអ្នកបាទឃើញថានឹងប្រែក្លាយពីរອບចាប់ពីខែឧបភាបាទពី1ខែទៅ1ខែរហូតទៅដល់បាទគឺខែ12ខែធ្នូគេនឹងទៅទัวបាននៅលៀបសំណាងខ្លាំងពី1ដំណាក់ទៅ1ដំណាក់ពី1ចំហៀនទៅ1ចំហៀន បាទឃើញថាជោគជ័យបាទទម្រាំតែបាទគឺគ្រប់បាទគឺដល់ដាច់ឆ្នាំថ្មីបើដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីអ្វីៗគឺគ្រប់ទឹកតែម្ដងបាទបើយើងបកមកមើលជាអ្នកជំនាញបាទឃើញថាចំនួនជួយដូប្រទេសនៅឱកាសសម្រាប់បើការបាទគឺចម្រុងចម្រើនបាទគឺគណៈដែលអ្នកដែលមានប្រកខែត្រូវបានឋ្នាក់លើអោយតម្លៃខ្ពស់ របចាប់ពីបាទគឺពេលវេលាកំណត់តទៅវាស្នាអ្នកនឹងលើកឡើងបាទពីមួយជំហានទៅមួយជំហានពីមួយដំណាក់ទៅមួយដំណាក់ឈរលើបាទលំដាប់នៃជើងលេខបាទអញ្ចឹងបើយើងនិយាយទៅបាទគឺការដែលកំណប់បាលៀបផ្ទុះកើតឡើងឬក៏ផុសកើតឡើងនៅចុងឆ្នាំ2024នេះគឺជារឿងប៉ັດប្រកាសមែនបាទសម្រាប់ឆ្នាំរកា បាទក្រោយពេលដែលបានដឹងហើយតើលោកអ្នកមានអារម្មណ៍បែបណាតើព្រមទទួលយកនៅជើងលេខទទួលយកនៅការកូនគូពីស umn ាក់លោកគ្រូហៅដែរឬទេបាទសូមខមមិននៅខាងក្រោមបាទសូមទទួលយកដោយខមមិនពាក្យសាទុសាទុឬក៏ធ្វើការប៉ប៉ងប្រ ਤਾ បន្ថែមដើម្បីឲ្យជើងលេខកាន់តែឈុតកាន់តែល្បីខ្ទរខ្ទីបាទ ខ្ញុំបាទក៏សូមមកធ្វើការបន្តជូននៅបាទគឺជើងលេខបន្តជូននៅឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទគឺស្ដាច់ឆ្នាំ work បាទយើងឃើញថាបាទគឺត្រូវនឹងចុងឆ្នាំនេះបាទគឺចុងឆ្នាំ2024នេះតែម្ដងសំណួរសួរថាតើកំណប់លៀបបាទគឺផុសឡើងបិទឬទេនីចុងឆ្នាំនេះ ចំឡើយត្រូវបានស្ដេចហោបានធ្វើការប្រកាសជាសាធារណៈថាស្ដេចឆ្នាំវកបាទគឺនឹងទទួលបាននៅបកតំណប់លៀបបាទដែលនឹងផុសឡើងពិតប្រកបមែននៅចុងឆ្នាំនេះបាទផ្លូវឈ្មោះតរកបាទការដែលคลายទៅជាអ្នកមានស្ដុកស្ដំគឺការតែបើកចំហហើយ ជាមួយនឹងបាទគឺបើភៀបរหัสរហូនជាមួយនឹងភៀបប៉ិនប្រសពរបស់អស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំបាទគឺបើវកនេះអាចរ وب ចាប់ពីបាទគឺចុងឆ្នាំនេះតទៅពេញមួយចុងឆ្នាំតែម្ដងលោកអ្នកនឹងទទួលបាននៅការឡើងឋានៈក៏ដូចជាទទួលបាននៅការឡើងប្រាវិវត្តបាទយ៉ាងពេញចិត្ត ហើយក៏នឹងទទួលបាននៅបាទគឺការបន្ថែមនៅចំនួនក្រៅមួយផ្នែកធំទៀតនេះគឺជាសមត្ថផលកំណប់លាភដែលផុសកើតឡើងយើងឃើញថាសុភមរម្យក៏លេចមុខជួយអ្នកដែលកើតនៅក្នុងបោះឆ្នាំបាទគឺវគ្គនេះបាទចរើនក្នុងជីវិត បាទឃើញថាមានការមានរឿងច្រើនដែលហាក់ដូចជាស្មុគស្មាញបន្តិចប៉ុន្តែត្រូវបានដោះស្រាយយ៉ាងឆាប់រហ័សនិងគូអោយផ្ទះបើចំណែកឯបញ្ហាសក្តិសណហាតន្ទិនជាមួយនឹងសក្តិសណហារបស់លោកអ្នកដែលកើតឆ្នាំវកប្រែជាមានការរីកចម្រើនគួរសមនេះជាពេលវេលាដ៏ស័ក្តិសមសម្រាប់អ្នកដែលកើតឆ្នាំវកដើម្បីស្វែងរកដៃគូដើម្បី អ្វីរកបាទគឺបាទលៀបសំណាងប្រចាំចិត្តនឹងបាទចាប់ផ្ដើមទំនាក់ទំនងស្នេហាដែលជាស្នេហាស្អិតរមួតស្នេហាដែលបង្កើតសុភមង្គលបង្កើតនៅចំណងបាទដៃជាច្រើនសម្រាប់អនាគតផងដែរបាទអញ្ចឹងយើងឃើញថាបាទគឺឆ្នាំវកពិតជាសសើមិនសសើមិនបានទេ ព្រោះអីកំណប់ទ្របដែលនឹងផុសកាលឡើងនេះពិសេសណាស់បាទក្នុងចុងឆ្នាំពិតប្រកបមែនឆ្នាំវកបាទខ្ល้ายទៅជាឆ្នាំដែលសមោសបាយគ្រប់រឿងទាំងលុយកាក់រឿងស្នេហាក៏ជាបាទគឺត text តងជាមួយនឹងបាទគឺបាទលៀបសំនាងនេះផងដែរបាទអញ្ចឹងនេះគឺជាឆ្នាំវកបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅ បាទគឺឆ្នាំជាបន្តតទៅទៀតគឺស្ដាច់ឆ្នាំចុងក្រោយគឺឆ្នាំកុលបាទនិយាយទៅបើឃើញថាឆ្នាំកុលសំនួរសួរថាតើនៅចុងឆ្នាំនេះកំណប់លៀបផុសឡើងប៉ិតឬទេចម្លើយឆ្នាំកុលក៏ជាឆ្នាំដែលមានដូចគ្រាផងដែរសំនាងប៉ិតជាកើតមានប៉ិតលៀបសំនាងគឺនឹងផុសឡើងប៉ិតប្រកត ដូចនេះហើយចំពោះកម្ពុជាមនុស្សដែលកើតឆ្នាំបាជ្រូកមានការរីកចម្រើនខ្លាំងខ្លាក្រៃលែងនៅលើផ្លូវអាជីពរបស់ពួកគេក្នុងគឺរយៈពេលចុងឆ្នាំ2024នេះជោគវាសនាអាចទៅទៅបានការគ្រប់គ្រងពីសំណាក់មិត្តភ័ក្ដិឬក៏សាច់ញាតដែលមានអំណាចជាលទ្ធផលអ្វីៗដំណើរការកាន់តែរលូនជោគជ័យកាន់តែខ្លាំងបាទ បាទជាអ្នកបាទឃើញថាតើកើតនៅក្នុងឆ្នាំជ្រូកនេះចេះចាប់យកឱកាសនឹងបំពេញកិច្ចការងារដែលបានកំណត់ដោយបាទគឺអឺជោគជ័យច្បាស់លាស់នោះជោគវាសនានឹងបាទត្រូវคลายទៅជាអ្នកធ្នាក់ដឹកនាំទាញយកបផលប្រយោជន៍បាទមនុស្សពីជាច្រើនដែលអាចមានមុខតំណែងនិងបអំណាចបាទគឺសមមូលភាពផងដែរ បាទគឺម ونو សេចក្តីតនាបាទអ្នកនៅលាវមានជីវភាពល្អរលូនយើងឃើញថាតាតងជាមួយនឹងមុខតំណែងតាតងជាមួយនឹងឱកាសក្តោបក្តាប់ខ្លាយទៅជាប្រធានគឺត្រូវបានបង្ហាញខ្លួនហើយនៅបាទចុងឆ្នាំ2024នេះដូច្នេះហើយលោកអ្នកត្រូវតែក្តោបក្តាប់ឱកាសនេះឲ្យបានហើយចំពោះអ្នកជួយដូរវិញក៏ឃើញថាជោគជ័យ បាទឃើញថាគ្រោះទាំងអស់នឹងត្រូវបានបាគឺសាបរលៀបបាត់ស្រមោលហើយនឹងប្រែមកជាទៅទួលនៅលៀបជ័យកំណប់ជ័យបាទភុះផុសកើតឡើងនៅច ong ឆ្នាំនេះឆ្នាំជ្រូកដែលជាឆ្នាំបាកេះហៅថាក compool ឆ្នាំជ្រូកបាទដែលមានរិយស័យខ្ពស់មានបាគឺជើងលេខល្អ ត្រូវបានបើធ្វើការផ្សព្វផ្សាយជាសាធិរណៈដើម្បីឲ្យឆ្នាមបកុលនេះទទួលយកជើងលេខទាំងអស់គ្នាឲ្យកាន់តែច្បាស់ដោយក្រនតេពុកមាយបងប្អូនធ្វើការខមមិនពាក្យសាទូសាទុឬក៏ប៊ងសួងឲ្យស្រោបជាមួយនឹងជើងលេខតែប៉ុណ្ណោះបាទយើងឃើញថាបើតាមទំនាយនៃជើងលេខគឺច្បាស់ច្បាស់ចំចំអញ្ចឹងនៅឡើយតែម្ចាស់ឆ្នាំកំណើតសាទោជាមួយនឹងជើងលេខឬក៏ព្រមទទួលយកនៅការគុនគូទូទាយនេះដែរឬទេ បាទប្រសិនបើព្រមនោះសូមជួយគ្រប់តរគ្រប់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  សូមមកមកបងប្អូនដែលនិយមតាមដានទស្សនានៅឆាណែលបាទគឺ EP Learning នោះក៏សូមជួយចុចប៊ូតុង Subscribe បាទក៏ដោយជាជួយចុចប៊ូតុង Like ហើយនិង Share ដើម្បីទទួលបាននៅអត្ថបទថ្មីថ្មីចំណេះដឹងថ្មីថ្មីក្បួនគន្លឹះទូទាយថ្មីថ្មីផងដែរបាទពីខ្ញុំបាទ EP Ba Learning ក៏សូមអរគុណនិងសូមមកជម្រាបលាយើងនៅវិលមកជួបគ្នានៅអត្ថបទល្អល្អអត្ថបទក្រោយក្រោយទៀតបាទសូម bà ở con...